អេថ្ងៃនេះដូចមានកម្មវិធីល្ខោននិយាយយ៉ាដល់ម៉ោងគេនិយាយល្មម សូមជូនរឿងនគរសង្ក្រាន្តខ្មែរថែមរតកជីអណែជ័យថ្ងៃនេះមកទៅជ័យដូចមិនសូវរីករាយសោះជ័យពិបាកចិត្តរឿងអីមែនទេ មិនមានអីទេណាចៅយាយយកថូផ្កានេះមកជូតសម្អាតដើម្បីត្រៀមដាក់ទទួលទេវតាថ្ងៃចូលឆ្នាំក៏ស្រាប់តែនឹកដល់ចូលឆ្នាំកាលពីសម័យមុនហើយកាលពីក្មេងយាយជាអ្នកលក់ផ្កានៅក្នុងវត្តឲ្យតែពេលចូលឆ្នាំម្ដងម្ដងនោះសំឡេងស្គរដៃតែងតែលឺរងំក្នុងតិចយាយមនុស្សម្នាជួបជុំគ្នាលេងល្បែងប្រជាប្រិយមើលគេសម្ដែងល្ខោនរបាំបុរាណនិងរាំលេងហើយនិយាយទៅសង្ក្រាន្តសម័យនោះពិតជាមានន័យខ្លាំងណាស់តែសម័យឥឡូវនេះយាយមិនសូវបានឃើញទិដ្ឋភាពទាំងអស់នោះទៀតទេ លោកយាយកុំពិបាកចិត្តអីណាឆ្នាំនេះគេរៀបចំនគរសង្ក្រាន្តនៅភ្នំពេញដែលគេមានល្បែងប្រជាប្រិយខ្មែរជាច្រើនប្រភេទមានទាំងរបាំប្រពៃណីនិងមានសិល្បៈបុរាណខ្មែរជាច្រើនទម្រង់ទៀតផងក្នុងគោលបំណងឲ្យក្មេងៗចំនួនក្រោយយើងនេះបានស្គាល់និងរួមគ្នាថែរក្សាទៀតផងណាយាយអឺប៉ិតមែនអីចៅចាស់លោកយាយចៅសន្យាណាចូលឆ្នាំនឹងចៅនឹងជូនលោកយាយទៅលេងឲ្យសប្បាយចិត្តតែម្ដងដើម្បីឲ្យលោកយាយទៅរំលឹកអនុស្សាវរីយ៍កាលពីនៅកំមុំព្រោះចៅលើថែលោកតាចាប់ចិត្តលើយាយនៅពេលដែលទិញផ្កាថ្ងៃសង្ក្រាន្តនោះអីតើមានចៅដល់ឥឡូវនេះ ចៅនេះណែចង់ជូនយាយទៅឬក៏ចង់ទៅខ្លួនឯងឲ្យប្រកាសហ្នឹងអាតាមពិតទៅគឺចង់ទៅពិតមែនណាយាយត្បិតតែចៅនៅក្មេងមែនតែចៅស្រឡាញ់សិល្បៈវប្បធម៌បុរាណដូចជាយាយដែរល្អហើយចៅចាស់ចាស់ដូចយាយនេះនៅបានយូរប៉ុណ្ណាទៀតនោះមានតែចៅចៅក្មេងៗសម័យក្រោយនឹងឯងដែលជាអ្នកស្នងមរតកទាំងនោះហើយបន្សល់ទុកឲ្យអ្នកចំនួនក្រោយទៀតចាស់លោកយាយ អេគេមាននគរសង្ក្រាន្តទៀតឆ្នាំនេះវ៉ៃអីតំណងនេះអឺរត់ទៅលេងកម្មវិធីនគរសង្ក្រាន្តហ្នឹងសិនបានថែរក្សាប្រពៃណីយើងហើយបើទៅទៅដល់ជួបគូដូចយាយដែរមិនអែមស្រែមបាត់ទេនេះជួបគ្នាក្នុងព្រឹត្តិការណ៍នគរសង្ក្រាន្តចាប់ពីថ្ងៃទី14ដល់ទី19ខែមេសាឆ្នាំ2026នៅ5ទីតាំងក្នុងរាជធានីភ្នំពេញ។